ជាទេសុខបណាទៅធម្មចង់បសុខក៏សុំសលេងឲ្យដូចសុខនឹងមើអរគុណចាអរគុណអ្នកខ្ញុំក៏សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ដែលមានវត្តមាននៅទីនេះផ្ទាល់ក៏ដូចជាអ្នកតាមគេថាអរគុណខ្លាំងមែនទែនសម្រាប់ស្នើទៅដៃក៏សូមរីករាយបន្តជាមួយនឹងខ្ញុំបន្តទៀតអរគុណ Let's go, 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 let
me now. Okay, let's go. Bạch Rồng, hồ chung cả nhà Dineath buổi. Dạ, vậy
គេថាមានក្បាច់សឡប់ផងចាក្បាច់ដាំដងអីមានសពអស់ហ្នឹងជើងផងបាច់បើផ្ដេកខ្លួនផងអូយមកគ្រប់ style គ្រប់ style ទាំងអស់ចាអរគុណណែតដែលតែងតែបង្កើតអីថ្មីថ្មីធ្វើឲ្យបងប្អូនមានការចាប់អារម្មណ៍ណាចាអារម្មណ៍មិនដែរមកជួបបងប្អូននៅក្នុង studio ថ្ងៃនេះចាគេថាសប្បាយរីករាយមែនតើចាមកថាពេលដែលចេញមកបងប្អូនទាំងអស់ចាប្រជាស្នើទៀតដែរនិយាយរំតើអារម្មណ៍មិនខុសពីរាល់ដងឯងចាតែថាសប្បាយជាងនឹងទៀតថ្ងៃហ្នឹងចាអារម្មណ៍មិនខុសពីរាល់ដងឲ្យពិសេសជាងរាល់ដងតិចក៏មិនបានអរគុណច្រើនបាទបងប្អូនរបស់យើងទាំងអស់គ្នាដែលកំពុងតែមានវត្តមានជាពិសេសគឺទស្សនាការផ្សាយរបស់យើងកំពុងតែទៅរង់ចាំឲ្យសម្រាប់ការផ្សងសំឡេងដកអស់ចារង្វាន់ដ៏ធំអស់ចាពីស្រាប៊ីGanzbergឥឡូវនេះបាទជាវគ្គទី2ហើយដែលយើងធ្វើការផ្តល់ជូនតារាចម្រៀងរបស់យើងនឹងផ្តល់សំណាងរហូតដល់ 20,000 ដុល្លារបាទគឺរង្វាន់ 1,000 ដុល្លារចំនួន 20 រង្វាន់សម្រាប់គូស្នេហ៍ដ៏សំណាងបំផុតដែលបានជួយស្រាប៊ី Gamesburg ចូលរួមសម្រាប់កម្មវិធីអាពាហ៍ពិពាហ៍ចា៎ដូច្នេះសូមអញ្ជើញក្រុមការងារយកហាប់ឆ្នោតមកកាន់វេទិកាបាទតាមអស់សន្ទុំ